ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានស្ថិតនៅភ្នំដាអឺសអឺនៅភូមិកោកថ្លកឃុំកោកថ្លកស្រុកអង្គរបូរីខេត្តតាកែវអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ពីមុនគឺខ្ញុំបានទៅថតនៅឯប្រាសាទគុហនគរដែលគាត់អត់បានមកទេដោយសារគាត់ទៅស្វាយរៀងឥឡូវគឺគាត់បានត្រឡប់មកវិញហើយ ប្រាសាទនៅខាងក្រោយហ្នឹងគេហៅប្រាសាទអី ប្រាសាទអាស្រមមហាអសី ប្រាសាទហ្នឹងគេសង់ឡើងនៅឆ្នាំណា នៅសតវត្សទី6 ឆ្នាំ514 អឺនៅសម័យណា នៅសម័យនគរភ្នំ តើប្រាសាទនេះស្អាតអត់ ស្អាត អាត តើមានយោបល់អីជាមួយបងប្អូនទស្សនិកជន អឺ សូមឲ្យ សូមឲ្យ បង បងប្អូនទាំងអស់គ្នាមកទស្សនាប្រាសាទនេះឲ្យបានមួយដងក្នុងឆាកជីវិតហើយតិចទៀតយើងនៅយើងនឹងទៅមើលប្រាសាទភ្នំដា ហឹមហើយឃើញមានយាយជីម្នាក់នៅចាំប្រាសាទមែន ចា តោះឡើងទៅមើលទាំងអស់គ្នាចា